សម្ដេចតេជោហ៊ុនសែនប្រាប់ស្ថាប័នពែពួនត្រៀមលក្ខណៈបើកសកម្មភាពពិសេសចោជាជំហានជំហានឡើងវិញ សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ជាឲ្យយុទ្ធសាស្ត្រអត្តភាពមួយចំនួនដើម្បីត្រៀមលក្ខណៈចាប់ផ្ដើមបោកឡាំងវិញនៅសិកម្មភាពពិសេសចរជាតិ និងអន្តរជាតិជាជំហានជំហាននាពេលខាងមុខបន្តពីបានផ្អាកមួយរយៈពេដោយសារតែការវិលុកនៃជំងឺកូវីដ19នៅលើពិភពលោកនៅនៅកម្ពុជាតាមរយៈសារលិខិតអបអសាទរក្នុងឱកាសទិវាចរាចរណ៍ពិភពលោកឆ្នាំ2021ក្រមប្រធានបទទេសចរសម្រាប់គํานានប្រកបដោយបរិយាប័ន្នដែលនឹងធ្វើឡើងនៅថ្ងៃទី27ខែកញ្ញាខាងមុខនេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនមានប្រសាសន៍ថាយងទៅលើលម្អាននៃការចាក់វ៉ាក់សាំង នៅប្រទេសកម្ពុជាសម្ដេចជឿជាក់ថាគោលដៅទេស្សចរនៅកម្ពុជាត្រូវបានមើលឃើញថាប៉ັດជាធេនីនៅសុខភាពទំនប់ចិត្តនិងភាពជឿជាក់របស់ភញូទេស្សចរជាតិនិងអន្តរជាតិឡើងវិញកត្តានេះរួមផ្សំនឹងការទទួលយកការរស់នៅក្នុងគន្លងប្រករដីភាពថ្មីប្រកការខ្ជបនៅវិធានការសុខាភិបាល បបស្កាត់ការឆ្លងរីករាលដាលនៃជំងឺកូវីដ -19 និងជំរុញឲ្យកម្ពុជាបើកឡើងវិញជាជំហានជំហាននៅសកម្មភាពតេស្តចរផ្ទៃក្នុងនិងអន្តរជាតិដោយដំកល់សក់ដោយដំកល់សុខភាពសាធារណៈជាអធិបស្ថិតនៅក្នុងសតទធនិយមនេះអញ្ញាធរពពព័ន្ធគ្រប់លំដាប់ថ្នាក់ផ្នែកឯកជននិងភាគីពពព័ន្ធនានាត្រូវបដល់កិច្ចសហប្រតិបត្តិការគ្រប់គ្រងចំពោះការរៀបចំផ្នែកផ្នែកការយុទ្ធសាស្រ្តក្នុងការត្រៀមបើកទ្វារទទួលតេស្តសវត្ថភាពៀបពេក លោកសំដេចដេចហ៊ុនសែនបានលើកទឹកចិត្តដល់ស្ថាប័នព ਿਆ ពន់អញ្ញាធមមូលដ្ឋានផ្នែកឯកជននិងដៃគូអភិវឌ្ឍជាតិនិងអន្តរជាតិយុវជនដៃគូអភិវឌ្ឍជាតិនិងជាតិជាតិនិងអន្តរជាតិចូលរួមជំរុញ បង្ការនឹងផ្កត់ផ្គងសេវាកម្មតេស្តចរឲ្យកាន់តែសម្បូរបែបការដាក់ចូលនៅកម្មវិធីយុវជននិងធុរកិច្ចនៅក្នុងវិស័យតេស្តចរកម្មវិធីជំរុញបង្ការថ្មីនិងអ្នកវានុវត្តតេស្តចរព្រមទាំងលើកកំពស់ការយល់ដឹងនិងការកសាងសមត្ថភាពផ្នែកតេស្តចរឌីជីថលដល់ថ្នាក់មូលដ្ឋានក្របការសម្របស្រួរក្របការសម្របស្រួរដឹកនាំរបស់ក្រសួងតេស្តចរនិងក្របការកិច្ចសហប្រតិបត្តិការពីអង្គការតេស្តចរពិភពលោកសមាគមអន្តរជាតិនិងដៃគូអភិវឌ្ឍនានា សម្ដេចបានស្នើឲ្យក្រសួងស្ថាប័នពាក់ព័ន្ធត្រូវសហការឲ្យកាន់តែសកម្មទៀតជាមួយនឹងក្រសួងទេចចរធ្វើការបណ្ដុះបណ្ដាលជំនាញបន្ថែមលើជំនាញថ្មីដល់យុវជនស្របតាមយន្តការអភិវឌ្ឍជំនាញទេចចរប្រកបដោយឆ័យរាភិបក្រោយពីបញ្ចប់នៅជំងឺ Covid-19 ថ្ងៃខាងមុខសម្ដេចជល់ឃើញថានៅនឹងការទេចចរនឹងមានភាពខុសពីមុនបើគឺការគិតគូរអំពីសวัสดิភាពនិងផាសុខភាពនិងខ្លាយចិត្តាអតិភិបក្នុងការសម្រេចចិត្តជ្រើសរើសកោ ដៅធ្វើដំណើរកម្សាន្តក្នុងន័យនេះសម្តេចលើកឡើងថាសម្តេចបានលើកទឹកចិត្តនឹងការគ្រប់គ្រងនៃការដាក់យុទ្ធនេយការកម្ពុជាសុវត្ថិភាពដើម្បីជាមុំយុទ្ធសាស្ត្រកៀទាញភ្នៅទេសចរផ្ទៃក្នុងនិងអន្តរជាតិក្នុងដំណាក់កាលនៃការបើកឡើងវិញទៅពេលអនាគតសូមបញ្ជាក់ថាការປີឆ្នាំ2020វិស័យទេសចរកម្ពុជាបានទទួលផលប៉ះពាល់យ៉ាងដំណំពីវិបត្តិ COVID-19 គឺចំនួនភ្ញៀវទេសចរបានធ្លាក់រហូតដល់ជាង80%ហើយប៉ះពាល់ការងារផ្ទាល់ ជាង110000ណេននិងដោយប្រយោជន៍រ៉ប10000ណេនថែមទៀតចំនួននេះបានបន្តរងផលប៉ះពាល់ថែមនៅឆ្នាំ2021នេះនាងខ្ញុំបន្លាក់កម្ពុជាសន្តិភាពនំមជូនលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សម្ភារសុខភាពឧត្តមភាព Invermix 3មិនចាក់មិនលាបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Carapop Bio Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់ ទ <Gãi> ៅផ្លែឈើសុខភាពហោឈីជួយមើលថែសុខភាពលោកអ្នក